ចាគឺតេតតងទៅនឹងការចែកនិងទទួលពាក្យចាគឺប្រឡងសម្រាប់តេស្តភាសាកូរ៉េពិសេសគឺបានចាប់ផ្ដើមការពីថ្ងៃទី 21 មិនសមមិញនេះចាគឺការចែកនិងទទួលពាក្យប្រឡងសម្រាប់តេស្តភាសាកូរ៉េពិសេសតាមប្រព័ន្ធកុំព្យូទ័រសម្រាប់វិស័យឧស្សាហកម្មកសិកម្មសំណង់នេសាទនិងសេវាកម្មបានចាប់ផ្ដើមប្រព្រឹត្តទៅហើយការពីថ្ងៃពុធទី 21ខែសីហាម្សិលមិញនេះដើម្បីត្រៀមទៅចូលរួមប្រឡងនៅខែក្រោយលោកត្រីសុកលីនដែលជាមន្ត្រីរដ្ឋបាលមួយរូបនៃគណៈកម្មាធិការបណ្ដុះបណ្ដាលនិងបញ្ជូនពលករទៅបរទេសបានឲ្យដឹងថាការចែកនិងទទួលពាក្យប្រឡងសម្រាប់តេស្តភាសាកូរ៉េពិសេសតាមប្រព័ន្ធកុំព្យូទ័រសម្រាប់វិស័យឧស្សាហកម្មកសិកម្មសំណង់នេសាទនិងសេវាកម្មត្រូវប្រព្រឹត្តទៅពីថ្ងៃទី 26 ខែសីហាដល់ថ្ងៃទី 23ខែសីហាឆ្នាំ 2013 លោកត្រីសុកលីមានប្រសាសន៍ថាលោកពុំទាន់បញ្ជាក់បាននៅឡើយទេថាតើរហូតមកដល់ល្ងាចម្សិលមិញនេះមានបេក្ខជនចំនួនប្រមាណអ្នកដែលបានទទួលពាក្យប្រឡងនោះនៅឡើយទេព័ត៌មានដែលបងត្រូវការនឹងគឺខាងខ្ញុំអត់បានផ្ដល់ជូនបានទេបងព្រោះយើងអត់បានចាប់ដំណើរការនៃការទទួលពាក្យហ្នឹងណាបងហ្នឹងហើយថ្ងៃស្អប់គឺព័ត៌មានគឺយើងបានជូនបានទេបងព្រោះថាយើងចប់ហើយបងយើងចប់ការងារហ្នឹងយើងអាចជូនបាន បើយោងទៅតាមសេចក្តីជូនដំណឹងមួយរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកាលពីពេលថ្មីៗនេះបានបញ្ជាក់ថាការប្រឡងនឹងប្រព្រឹត្តទៅនៅថ្ងៃទី 9 ខែកញ្ញាខែក្រោយនេះដែលឡាយពាក្យសុំសិទ្ធប្រឡងគឺមានតម្លៃ 24 ដុល្លារសហរដ្ឋអាមេរិក បេក្ខជនដែលអាចដាក់ពាក្យប្រឡងបានរួមមានអ្នកដែលធ្លាប់បន្តកិច្ចសន្យាការងារនិងចាក់ចេញពីសាធារណរដ្ឋកូរ៉េមុនថ្ងៃផុតកំណត់កិច្ចសន្យាការងារដោយស្របច្បាប់បើន័យថាត្រឡប់មកកម្ពុជាក្រោយថ្ងៃទី 1ខែមករាឆ្នាំ 2010 អ្នកដែលមានអាយុចាប់ពី 18 ដល់ 35 ឆ្នាំអ្នកដែលមិនធ្លាប់ធ្វើការខុសច្បាប់នៅប្រទេសកូរ៉េនិងមិនដែលត្រូវបានបណ្ដេញចេញពីប្រទេសកូរ៉េ អ្នកដែលមិនធ្លាប់ជាប់ពន្ធនាគារឬទោសឧក្រិដ្ឋធ្ងន់ធ្ងរជាដើមនិងអ្នកដែលមិនត្រូវបានហាមឃាត់ឲ្យចាកចេញពីកម្ពុជាបេក្ខជនដែលប្រឡងជាប់តេស្តភាសានេះនឹងទទួលបានអត្ថប្រយោជន៍ជាច្រើនដូចជាការចុះឈ្មោះស្វែងរកការងារដែលប្រើរយៈពេលខ្លីនិងមិនចាំបាច់ទទួលការបណ្ដុះបណ្ដាលមុនចេញដំណើរ ក៏ប៉ុន្តែក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានបញ្ជាក់ថាការប្រឡងជាប់តេស្តសមត្ថភាពភាសាកូរ៉េមិនមែនមានន័យថាបានប្រឡងជាប់ទៅធ្វើការនៅសាធារណរដ្ឋកូរ៉េឡើយបេក្ខជនដែលធ្លាក់តេស្តសុខភាពឬធ្លាប់ស្នាក់នៅដោយខុសច្បាប់នៅសាធារណរដ្ឋកូរ៉េនឹងមិនត្រូវអនុញ្ញាតឲ្យដាក់ពាក្យសុំទៅបម្រើការងារនៅសាធារណរដ្ឋកូរ៉េឡើយបើទោះបីជាបានប្រឡងជាប់តេស្តភាសាកូរ៉េក៏ដោយ បើយោងទៅតាមអនុស្សរណៈនៃការយោងយល់ស្ដីពីការបញ្ជូនពលករក្រោមប្រព័ន្ធ EPS មានតែគណៈកម្មាធិការបណ្ដុះបណ្ដាលនិងបញ្ជូនពលករទៅបរទេសប៉ុណ្ណោះដែលមានសិទ្ធិបញ្ជូនពលករកម្ពុជាទៅធ្វើការងារនៅសាធារណរដ្ឋកូរ៉េហើយក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក៏បានបញ្ជាក់ដែរថាមានតែបេក្ខជនដែលបានប្រឡងជាប់នៅតេស្តសមត្ថភាពភាសាកូរ៉េ EPS Topic និងបានចុះឈ្មោះចូលទៅក្នុងបញ្ជីស្វែងរកការងារធ្វើប៉ុណ្ណោះ ដែលអាចត្រូវបានជ្រើសរើសដោយនាយកជួគកូរ៉េតាមរយៈប្រព័ន្ធកុំព្យូទ័រក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក៏បានព្រមានផងដែរថាភ្នាក់ងារឯកជនណាមួយដែលជាប់ពាក់ព័ន្ធនៅក្នុងដំណើរការបញ្ជូនពលករនឹងត្រូវធ្វើការផាកពិន័យតាមច្បាប់ជាធរមានសូមបញ្ជាក់ថារហូតមកដល់បច្ចុប្បន្ននេះកម្ពុជាគឺបានបញ្ជូនពលកររបស់ខ្លួន ទៅធ្វើការងារនៅក្នុងប្រទេសជាច្រើននៅក្នុងពិភពលោកនៅក្នុងនោះគឺមានដូចជាប្រទេសកូរ៉េថៃម៉ាឡេស៊ីជប៉ុននិងប្រទេសមួយចំនួនទៀតហើយក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៃប្រទេសកម្ពុជាក៏បានប៉ាន់ប្រមាណថានៅក្នុងឆ្នាំ 2012 កន្លងទៅពលករខ្មែរដែលបម្រើការងារនៅបរទេសគឺបានផ្ញើនូវប្រាក់ចំនួន 200 ដុល្លារសហរដ្ឋអាមេរិកឲ្យមកក្រុមគ្រួសាររបស់ខ្លួននៅក្នុងប្រទេសកម្ពុជា ចំណែកគឺជាការបញ្ជាក់ជូនក៏ដូចជាការផ្សាយជូនលោកអ្នកជាព័ត៌មានផងដែរសម្រាប់ថ្ងៃ 21 ដល់ថ្ងៃ 23 សីហា 2013 នេះគឺនឹងមានការចែកនិងទទួលពាក្យប្រឡងសម្រាប់តេស្តភាសាកូរ៉េពិសេសតាមប្រព័ន្ធកុំព្យូទ័រសម្រាប់វិស័យដូចជាឧស្សាហកម្មកសិកម្មសំណង់ទេសចរឬក៏សេវាកម្មហើយចំពោះតេស្តនេះផងដែរសម្រាប់ការប្រឡងជាប់តេស្តនេះមិនមែនមានន័យថាយើងអាចប្រឡងទៅធ្វើការនៅបណ្ដាថាយើងជាប់ទៅធ្វើការនៅសាធារណរដ្ឋកូរ៉េឡើយនេះគឺជាតេស្តមួយដែលយើងអាច
ហើយក៏ជាតេស្តមួយដែលមានអត្ថប្រយោជន៍សំខាន់គឺយើងអាចស្វែងរកការងារក្នុងរយៈពេលខ្លីហើយយើងមិនចាំបាច់ទទួលបាននូវការបណ្ដុះបណ្ដាលទេដោយសារតែតេស្តនេះក៏មានការពិបាកនៅក្នុងការប្រឡងដែរក៏ប៉ុន្តែភ្ជាប់ជាមួយតេស្តនេះក៏ត្រូវមានតេស្តសុខភាពបើមិនថាសុខភាពយើងល្អកាលណាបើសុខភាពយើងអត់ល្អយើងប្រឡងជាប់តេស្តមិនក៏មិនអាចជាប់ទៅធ្វើការដែរឬក៏យើងធ្លាប់ស្នាក់នៅលើស្រុកច្បាប់ សំតោះគឺស្នាក់នៅលើខុសច្បាប់នៅក្នុងប្រទេសកូរ៉េក៏មិនអាចអនុញ្ញាតឲ្យទៅដែរហើយមួយវិញទៀតគឺពាក់ព័ន្ធទៅនឹងការប្រឡងតេស្តនេះផងដែរសូមបញ្ជាក់ផងដែរថាជាប់ប្រឡងតេស្តជាប់តេស្តសុខភាពផ្សេងៗហើយគឺការជាប់ទៅធ្វើការបានលុះត្រាតែនយោជកជួករបស់ប្រទេសកូរ៉េហ្នឹងគាត់ធ្វើការជ្រើសរើសតាមរយៈប្រព័ន្ធកុំព្យូទ័របែរថាគាត់ធ្វើការជ្រើសរើសគាត់ធ្វើតេស្តម្ដងទៀតដើម្បីជ្រើសរើសយកបុគ្គលិកគាត់យ
នៅក្នុងប្រទេសកូរ៉េហ្នឹងគឺមានចំនួនច្រើនបើប្រៀបធៀបទៅនឹងឆ្នាំកន្លងទៅដោយសារតែភាគច្រើនគឺភាគច្រើនគឺបងប្អូនប្រជាពលរដ្ឋមួយចំនួនពេលតាមបណ្ដាខេត្តក្តីគឺគាត់សម្រុកគាត់ព្យាយាមរៀនភាសាកូរ៉េដើម្បីទៅធ្វើការនៅទីនោះដោយស្របច្បាប់ជាពិសេសគឺទទួលបាននូវប្រាក់ចំណូលខ្ពស់បើប្រៀបធៀបជាមួយនឹងពលករកម្ពុជារបស់យើងដែលបានទៅធ្វើការនៅប្រទេសដទៃយើងឃើញថាកូរ៉េជាប់ចំណាត់ថ្នាក់លេខ1ដែលទទួលបាននូវប្រាក់ខែខ្ពស់ខ្ពស់ហើយជាពិសេសនោះគឺក៏ប៉ុន្តែមុននឹងជាប់នឹងក៏ពិបាកដែរចាប់ពិបាកនៅក្នុងការប្រឡងផងដែរចា